សួស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមធ្វើការចាប់អារម្មណ៍ដល់ចំណុចកំឡាយដោយផ្ដើមបាទអញ្ចឹងចំណាប់អារម្មណ៍របស់ខ្ញុំទាក់ទងនឹងសភៅវេយ្យាករណ៍បាទគឺជាការអានហើយដល់ចំណុចណាដែលមានការចាប់អារម្មណ៍បន្តិចថាការចាប់អារម្មណ៍លេចឡើងអញ្ចឹងខ្ញុំនឹងចេញជាយោបល់ណាការយកឃើញសង្ឃឹមថាចំណាប់អារម្មណ៍ការយកឃើញអាចជួយឲ្យអ្នកមើលទាំងអស់គ្នាអ្នកទស្សនាបានជាគំនិតថ្មីថ្មីបាទតែអាចជាប្រយោជន៍អរគុណហើយចំណុចណាដែលមិនល្អមិនសមរម្យឬក៏មិនជាត្រូវបាទអញ្ចឹងមិនបាច់យកធ្វើជាគំនិតអីទេចោលវាទៅណាបាទអរគុណអញ្ចឹងយើងចូលតែម្ដងកំឡាយដោយផ្ដដើមនៅក្នុងភាសាខ្មែរមានវិធីបង្កើតវិធីបង្កើតពាក្យតាមកំឡាយដោយផ្ដដើមគឺគេយកផ្ដដើមទៅដាក់ជាប់ពីមុខពាក្យឫសបាទអញ្ចឹងបង្កើតពាក្យតាមកំឡាយដោយផ្ដដើមបើន័យថាផ្ដដើមគេបង្កើតយ៉ាងម៉េចដោយគេយកផ្ដដើមទៅដាក់ជាប់ពីមុខពាក្យឫសអញ្ចឹងផ្ដដើមសំដៅទៅលើជាសັບបាទជាសັບអញ្ចឹងអ្នកនរឬក៏ជាពាក្យបាទដាក់នៅជាប់ពីមុខពាក្យឫសតែម្ដងនឹងគេហៅថាផ្ដដើមផ្ដដើមទម្រង់ពើពើបានន័យថាភ្ជួញជាអ្នកអញ្ចឹងផ្ដដើមទម្រង់ពើកើតមកពីភ្ជួញជាអ្នកតូចតែមួយប៉ុណ្ណោះផ្ដដើមកៈបាទកាលណាខ្ញុំនិយាយកៈគឺនិយាយពីសូនៅក្នុងភ្ជួញជាអ្នកបាទឈ្មោះរវាសកបានន័យថាវាមានសអក្នុងហ្នឹងហើយសូវាកៈត្រូវនឹងសូរបស់អន្តរជាតិនេះសូវាកៈដូចគ្នាបើសិនជាថែម h នឹងខបាទយើងបន្តទៅទៀតអញ្ចឹងផ្នត់ដើមកៈជុំស្ទៀងទៅហើយអញ្ចឹងកៈដូចជាអត់ត្រូវបាទដូចជាអត់ត្រូវមិនបានថាអត់ត្រូវនិយមន័យនេះគឺថាគេយកផ្នត់ដើមទៅដាក់ជាប់ពីមុខពាក្យរឿងបើសិនជាយើងមើលឧទាហរណ៍មិញដាក់ចូលពីមុខហ្នឹងវាលែងតែក្នុងភាសាអង់គ្លេសដែលមានសូកៈនិងម៉ៅកម៉ៅបាទចេញទៅជាកម៉ៅឬក៏ខ្មៅយើងថែមយើងប្រើជួយជំនាញបើខ្យល់ខអញ្ចឹងណាអញ្ចឹងគេយកផ្នត់ដើមអាហ្នឹងសំតិគេហៅថាផ្នត់អ្វីម្យ៉ាងទៀតនោះបាទផ្នត់ដើមអញ្ចឹងវាមិនមែនដូចអ្វីតែការយល់ឃើញរបស់យើងទាំងអស់ទេណាសម្រាប់ជុំក្រោយទៅពេលយើងរៀនដល់ចំណុចណាមួយអញ្ចឹងគេយកផ្នត់ដើមទៅដាក់ជាប់ពីមុខពាក្យរឹសណាអញ្ចឹងយើងមិនដាក់កបុកម៉ៅទៅចេញជាកម៉ៅទេគឺបដូរវាទៅជាអីពីមុខមើលនេះកបុកម៉ៅទៅចេញជាខ្មៅវិញត្បិតតែវាជាគេហៅថាផ្នត់ដើមមែនតែវាទៅប្រើតួជួយអ្នកទី2អាហ្នឹងយើងចំណាំផងព្រោះវាមានសេរីអញ្ចឹងទាំងអស់ណាដែលវានៅចអានេះអត់បដូរទេតែដល់ពេលយើងអានយើងក៏មិនកាត់ថាអានចាច់ច្បងដែរយើងអានច្បងពេលខ្លះយើងអានច្បងយើងលឺអក្សរឆជាងហ្នឹងហើយយើងអានឲ្យច្បាស់គឺច្បងច្បងតែបើយកចំសូកវាគឺច្បងណាបាទច្បងអញ្ចឹងមិនតែសូអាជួយអ្នកទី2ដែរចឆណាចាអញ្ចឹងកបុកម៉ៅចេញខ្មៅអាហ្នឹងចាទុកថាជាអីជានិយមន័យទៅតាមសូជាទៅតាមហៅថា RPE បាទកបោកជាប់ទៅជាខ្ជាប់
បាទផ្នែកដើមចោចបោកបងចិញ្ចាច្បងបាទនេះជា API យើងមើលទៅតាមហៅតាមបារាំងចោចបោកបងទៅជាច្បងនេះចោចបោករៀទៅជាច្រាលអញ្ចឹងអត់ទាំងជាច្រាលទេដោយសារចោជាអ្នកសង្កត់សូររើយើងថាអញ្ចឹងសិនចុះបាទឲ្យទៅតាមអអញ្ចឹងចរកមានចរោចរោចរោអាច្រាលើច្រាលបាទយើងមើល API 2នេះខុសគ្នាបាទនឹងតកតងនឹងការប្រាហ្វុនបាទដូហ្វុនចុះឡើងអាចនាំឲ្យខុសគ្នាដែរឬក៏ភាពមិនច្បាស់លាស់ទៅលើ API ផងវាដោយសារវាសញ្ញាអន្តរជាតិណាយើងអាចមានការច្រឡំតែនេះដូចជាមិនមែនជាសាអាទេបងប្អូនអាគឺ A ចុច2អត់មាន E ទេមិនអញ្ចឹងហ៎បាទ A A ហ្នឹងទៅជា E ដល់ពេលចុច2ទៅជា E បាទនេះ E នេះអខ្ញុំយកច្រឡំខ្លួនឯងបាទអញ្ចឹងអានេះរៀលទៅហើយរៀលទៅហើយប៉ុន្តែអាមួយនេះបានត្រូវលុប E ចេញបានចេញច្រាលហ៎ច្រាលផុតដើមជើបាទជើបូករុះជើរុះនេះអ៊ុនឹងហកអញ្ចឹងវាអត់មានជ្រុះអត់មានខ្យល់នឹងទេគឺខ្យល់ស្ងាត់ចោលហោជ្រុះជ្រុះជ្រុះដូចដែលធ្លាប់បានដឹងអញ្ចឹងខ្យល់ហកស្មើនឹងខ្យល់សដែរណាតែសងត្រង់ថាវាអត់មានខ្យល់សដូចអញ្ចឹងអត់មានហៅខ្យល់ហកអាមួយខ្យល់សប៉ុន្តែសូដែលត្រូវប្រកបគឺបានដូចគ្នានេះហៅជ្រុះសក៏ជ្រុះជ្រុះនឹងហកក៏ជ្រុះហត់ឲ្យត្រូវមែនតែនតាមសូវិជាគណៈអខ្យល់គេប្រើហកចាចាក់បុករុលជ្រុលអតតតំតតបុករិះតែចេញជាត្រេះអញ្ចឹងដោយសារតវាអាចសង្កត់សូឬក៏កៅទងីសូឲ្យរោទៅជារោដែរអញ្ចឹងត្រអេត្រេះនឹងឌីសអញ្ចឹងមកត្រេះណាត្រេះបាទអញ្ចឹងតទៅទៀតតបុកមូងទៅជាត្មោងបាទត្មោតនឹងមើចេញជាត្មោអត់ត្មោត្មោអោត្មោអត់ត្មោអូអូខេណាត់ដើមតបាទអញ្ចឹងតសញ្ញាក្នុងភាសាខ្មែរយើងជាជួយអ្នកតតប៉ុន្តែជាសូអន្តរជាតិគឺមានតតធីមួយទេអញ្ចឹងតរៀលតរៀលបាទតរឹងតរឹងគេបកកគ្នាអញ្ចឹងណានៅតែមិនច្បាស់លាស់ហេតុអីបានជាគេយកនិយមន័យអប្រហែលជានិយមន័យមិញហ្នឹងអាស្រ័យទៅលើការសំបាទគេចង់និយាយថាគេសេតមុនណាសេតមុនមុខមុនមុនពាក្យរឹងណាតឲ្យបានរឹងប៉ុន្តែឯសាររបៀបសេក្នុងវិសាខ្មែរយើងយើងអត់ដាក់បន្តទេអរិយហ្នឹងយើងសេវាទៅជាជើងទៅវិញណាគេគិតអញ្ចឹងណាបាទណត់ដើមប៉អញ្ចឹងប៉នឹងបូកនឹងដឹងប៉ដឹងណាប៉បូកនឹងដាច់បដាច់បាទបដាច់ផ្នត់ដើមមកមកងក់មកមកបុកនឹងងក់មកងក់ហើយយើងស្ងោសញ្ញាសតិសញ្ញាសួរណាអានឹងគឺសំលេងកៅមកកៅចន្លោះខ្សែសំលេងវិសូលីកសីកអញ្ចឹងប៉ុន្តែអត់លឺអត់លឺអត់លឺខ្យល់កទេដូចអាហនសអញ្ចឹងអានឹងដូចគ្នាអញ្ចឹងវាអត់លឺមកងក់មកងក់ចាវាវាអត់មានខ្យល់មកងក់បាទមកងក់មើលបុកជូមកជូណត់ដើមសឹកសឹកបុកនឹងកកសកណត់ដើមសឹកអឺបុកកលស្គាល់ណាស្គាល់ស្គាល់
ចប់អស់ផ្នត់ដើមពើតែជាផ្នត់ដើមទម្រង់ពើសផ្នត់ដើមទម្រង់ពើសអូបាទមេឃលៀងហើយសុំសម្រាប់ប៉ុណ្្នឹងសិនមេឃលៀងហើយបាទខ្ញុំសូមបន្តបាទការអាននឹងចាប់អារម្មណ៍ទៅលើវេយ្យាករណ៍នៅក្នុងសៀវភៅនេះបន្តទៀតបាទវាមានកន្លែងខ្លះរៀងប្លែកប្លែកដែរហើយការដែលវាសំស្របណាឬក៏ត្រូវក្នុងកម្រិតណាមួយគឺអាស្រ័យទៅលើអ្នកទាំងអស់គ្នាបាទធ្វើការសិក្សាបន្ថែមទៀតផ្នែកដើមទម្រង់ពោសប្រើសម្រាប់បង្កើតពាក្យពីរព្យាង្គបាទសម្រាប់បង្កើតពាក្យពីរព្យាង្គផ្នែកដើមកបាទសុកៈបាទនេះយើងហៅថាកតាមនិមិត្តសញ្ញានេះយើងហៅសិញអញ្ចឹងកបូកនឹងមិនត្រូវទេបាទព្រោះនៅក្នុងនេះគឺមានស្រៈមិនមែនកទេអញ្ចឹងគឺកបូកនឹងកាយចេញជាកកាយបាទកបូកនឹងក្អាកទៅជាកក្អាកណាត់ដើមចបាទចមិនមែនចាក់ទេចចអចចោបូកនឹងចាក់ទៅជាចចចាក់ចោបូកនឹងចាក់ទៅជាចចាក់ណាត់ដើមតបាទតតយើងសត្វសម្គាល់ថានៅក្នុងនេះតនៅក្នុងសញ្ញា API វាមានតឲ្យនឹងអនេះឯខាងលើដែលយើងហៅថាបាទហៅថាស្អីយើងហៅថាផ្នត់ដើមកវាក្នុងភាសាខ្មែរគឺប្រើសញ្ញាជួយញាក់ដល់ពេលអាតនោះក៏សញ្ញាជួយញាក់តែមួយយល់ថាវាអត់មានស្រៈនឹងថាយើងអានកឬក៏អានកតែបើអង់គ្លេសគេបង្ហាញច្បាស់ហើយណាព្រោះស្រៈគេនៅបន្ទាប់គ្នាហើយយើងស្រៈកបតួអញ្ចឹងយើងគួរតែដាក់សញ្ញាវិរាមអញ្ចឹងណាបាទដើម្បីណាងថាអានឹងវាអត់មានសូស្រៈទេហើយវាកអញ្ចឹងទៅបាទអញ្ចឹងយើងចាប់អារម្មណ៍បន្តទៀតតោះមិញចាក់រួចហើយចាក់ឲ្យចោបូកនឹងចឹកទៅជាចោចឹកចោបងចាក់ទៅជាចោចាក់ហើយផ្នែកដើមតបាទតបូកនឹងតះទៅជាតតះតបូកនឹងតោងទៅជាតតតោងផ្នែកដើមសសបូកនឹងសិតសសិតសបូកនឹងសៀសសៀផ្នែកដើមបអញ្ចឹងបបូកនឹងបិចបបិចបបូកនឹងបោបបោណត់ដើមទម្រង់ពើសប្រើសម្រាប់បង្កើតពាក្យคล้ายពីព្យាងបាទពើពើសគឺព្យញ្ជនៈព្យញ្ជនៈស្រៈណត់ដើមក្របាទអញ្ចឹងក្រអក្រនេះក្រកៈក្រក្រអក្រនឹងក្របាទគឺក្រកៈក្រវិទ្យាគ្នាទេកើសញ្ញារបស់យើងតែនោះសញ្ញាអន្តរជាតិតែខមួយទេតែកមួយទេចឹងក្របូកចាប់ក្រចាប់ក្របូកនឹងវាក្រវាណត់ដើមត្រនឹងត្រើបាទអឺត្របូកនឹងកងប្រកងត្រើបូកនឹងហឹងត្រើហឹងណត់ដើមប្របាទយើងទៅសេសញ្ញាបមែនតែសូរបស់យើងមិនលឺបរបរបរទេខ្ញុំលឺតែប្រអញ្ចឹងសេជាសញ្ញាគឺបបរអបរអញ្ចឹងប្របូកនឹងកាប់ប្រកាប់ប្របូកនឹងខំប្រខំបាទផ្នត់ដើមប្រើប្រើបូកនឹងងើយប្រងើយប្របូកនឹងលុបប្រលុប
ណត់ដើមស្រអញ្ចឹងស្របូកនឹងលះទៅជាស្ររលាស់បាទអញ្ចឹងដើម្បីឲ្យសូវារលូនយើងមិនអាចស្រលះទេយើងដូរលោទៅជាលអញ្ចឹងចេញជាស្រលាស់ស្របូកនឹងអាប់ទៅជាស្រអាប់ណត់ដើមទ្រង់ពើស្រពើជួយជំនះស្រាក់ជួយជំនះប្រើសម្រាប់បង្កើតពាក្យខ្លាយពីព្យាងបាទពាក្យខ្លាយមានចំនួនពីព្យាងអញ្ចឹងដែរស្រដើមបងអញ្ចឹងបងបូកនឹងកទៅជាបង្កណាបើសបើនេះដល់ដើមអញ្ចឹងបើសបើដោយសារបច្ចុប្បន្នលក្ខណៈភាសាខ្មែរយើងយកស្រៈផ្លៃអក់ហ្នឹងទៅដាក់នៅជួយជំនះបង្កទៅវិញបាទតួបង្កអញ្ចឹងធ្វើឲ្យយើងមើលឃើញថាដូចជាណាយើងមើលឃើញដូចជាស្រៈនៅទី3វិញតើមកតនៅកតាទី2ទេបាទអញ្ចឹងយើងបកបើអង់គ្លេសយើងមើលដឹងច្បាស់ណាបើជួយជំនះអស្រៈងាក់ជួយជំនះណាអញ្ចឹងពើសបើអញ្ចឹងឲ្យបានគេនិយមសរសេរនិមសញ្ញា API ហ្នឹងដើម្បីឲ្យឃើញស្ដាយអំពីទម្រង់របស់វាអញ្ចឹងណារងបាទបុកនឹងវងចេញជារងរងវងយកវើមកដាក់ពីក្រោមជើងជើងឲ្យបាត់សក្តីឲ្យទៅជាសក្តិកប់ទូវិញរុំបុកនឹងកិលរុំកិលអានេះអត់ចេញជាសរសេរតាមទម្រង់ជើងទេលុនបុកនឹងលុងលុនលុងលុំបុកនឹងនៅលុំនៅសាំងបុកនឹងកត់សាំងកត់សាំងបុកនឹងដកសាំងដកពុនបុកនឹងយល់ពុនយល់បាញ់បងចប់បាញ់ចប់បន់បងដេញបន់ដេញបំបងបាត់បំបាត់ពងបងនឹងរត់ពងរត់ណត់ដើមទ្រង់សប្រើសម្រាប់បង្កើតពីខ្លាយពីព្យាងអាបងនឹងពុកអាពុកណត់ដើមទ្រង់សពើប្រើសម្រាប់បង្កើតពីខ្លាយពីព្យាងអងបងនឹងរត់អងរត់បាអំបងនឹងរែកអំរែកអនបុកនឹងលងអនលងបាទចាប់ហើយសម្រាប់កម្លាយភ្នត់ដើមយើងចូលទៅដល់កម្លាយភ្នត់ចែកអញ្ចឹងតើនៅក្នុងសភៅនេះកម្លាយភ្នត់ចែកគេនឹងបីប្របបារាយរាប់អ្វីខ្លះឲ្យយើងដឹងវិធីកម្លាយដោយប្រើភ្នត់ចែកជាវិធីកម្លាយម្យ៉ាងដែលគេយកភ្នត់ចែកទៅដាក់ញែកពាក្យឬបាទទៅដាក់ញែកពាក្យពាក្យឬមើលទៅដូចជាមិនជាខុសតកតងនឹងភ្នត់ដើមប្រហែលទេញាកើយណាយើងមើលយំនៃសាសថ្មីរបស់គេវិធីកម្លាំងម្យ៉ាងដែលគេយកភ្នត់ចែកទៅដាក់ញែកពាក្យឬភ្នត់ចែកបាទទម្រង់ពើភ្នត់ចែកក្នុងភាសាខ្មែរមាន4ទម្រង់ភ្នត់ចែកទម្រង់ភ្នត់ចែកទម្រង់ពើអញ្ចឹងភ្នត់ចែកទី1អញ្ចឹងកើយទៅជាខ្នើយបាទកើយទៅជាខ្នើយតើណត់ចែកក្នុងនេះគឺអ្វីគឺណៅបាទណៅយើងធៀបទៅខាងលើបាទធៀបទៅខាងលើបាទនេះអានេះវាដាក់ពីលើបាទនេះដាក់ពីលើបាទន័យថាយើងមើលទៅក្នុងសញ្ញាពីបាទន័យថាវានៅខាងដើមមកពីលើដល់ពេលភ្នត់ចែកវិញវាទៅដាក់ពីក្រោមបាទន័យថាវាបន្ទាប់បាទអញ្ចឹងមកដើមដូចយើងបាននិយាយមកហើយមែនទេទៅបាទន័យថាក្នុងការផ្សំវានៅខាងដើមគេបាទមិនថាវានៅលើគេអីទេអត់ទេ
សំខាន់មែនទែនយើងមើល API គឺវានៅខាងដើមគេយើងថានៅពីលើគេក៏ត្រូវដែរព្រោះការបង្កប់វាមុនគេរីឯផ្នែកចែកបាទរីឯផ្នែកចែកគឺវានៅបន្ទាប់បាទនៅបន្ទាប់ពីជួយជាអ្នកទី1នេះមិនដំបូងកកអើកើយកើយដល់ពេលខ្នើយវាទៅជាបដូរបាទជួយអ្នកទី1ទៅទី2ដើម្បីឲ្យយើងស្រួលបកបអញ្ចឹងជាខបូកនឹងណែណាខ្នើអើខ្នើយខ្នើយបាទអញ្ចឹងវានៅទៅវាទៅដាក់បន្ទាប់ពីជួយអ្នកដើមជាងទី1អញ្ចឹងណាដើម្បីឲ្យវាមានសូផ្សំគ្នាផ្សែងទៅជាស្នែងអញ្ចឹងមានណលាយទៅជាលបាយហើយអងលាយទៅជាលបាយអញ្ចឹងវាផ្នត់ពើបាទជួយអ្នកបលូនទៅជាល្បូនផ្នត់ចែកមើលផ្នត់ចែកចំនួនសកាត់ឈៀងពើនឹងតាមដែលយើងធ្លាប់ហៅបាទយើងមានការហៅអញការហៅខុសគ្នាអញ្ចឹងស្រាក់ហើយនឹងជួយជំនាញបានថាវាបន្ថែមស្រាក់មួយវាបន្ថែមជួយជំនាញមួយស្រាក់នៅជាងទី1វាឯជួយជំនាញនៅជាងទី2ណាបាទញឹកជាងញឹកជា2បាទខ្វះទៅជាកង់កង់វ៉ាអញ្ចឹងបានន័យថាស្រាក់អកអញ្ចឹងកក់និងស្រាក់អកកក់ងើកង់ប៉ុន្តែថាវាជាយើងមិនប្រើស្រាក់ពេញយើងមិនប្រើសញ្ញាស្រាក់យើងប្រើស្រាក់កប់ទួតអញ្ចឹងវាមានការវិបាកណាជីរឿយរឿយតែតោះយើងយល់ចំណាំទៅបើយើងមិនពិបាកទេហើយនឹងបន្ថែមជួយជំនះមួយទៀតជួយជំនះអ្វីនេះបាងើមានតិចដឹងនេះមើលកអកកកងើកងងើបាហែមស្រអកលឺងាក់លឺកង់វ៉ានៅជាងជីមួយដូចជាមិនសូវត្រូវទាំងអស់គ្នាមើលតែមួយណាជីពើ3នេះដូចគ្នាវាដូចជាសពើទេដូចជាគ្មានទៅកាត់ជាងអីទេវាអាចថាអញ្ចឹងប៉ុន្តែស្រាក់អក់ហើយនឹងងឹកហ្នឹងគឺវានៅក្នុងជាងទីម៉ានទី1ដដែលបាទអញ្ចឹងយើងតាមដានបន្តទៀតព្រៀងទៅជាពងរៀងញ៉ាទៅជាបញ្ញាកាប់ទៅជាកណ្ដាប់ភ្លឺទៅជាពលឺក្ដៅទៅជាកំដៅជ្រាបទៅជាជំរាបផ្នែកចែកតម្រងសបាទកាត់ជាងពើដូចស្រៀងនឹងខាងលើដែរក៏អីនេះកន្លែងហ្នឹងផាច់ច្រឡំហើយច្រឡំនឹងអាក្រូបហ្នឹងរុកទៅជារោរនុកអញ្ចឹងរនុកលឺបាទលឺស្រៈអើ1អញ្ចឹងស្រៈអើរីឯជួយជំនះកន្លែងណាបាទណូអញ្ចឹងនុកជួយជំនះទី2ណាជីជួយជំនះដើមជាងទី2រីឯអើគឺជាស្រៈដើមជាងទី1អាហ្នឹងមិនត្រូវបាទខាងលឺសូពើទីបាទបានពិនិត្យអញ្ចឹងធ្វើឲ្យមានការច្រឡំនៅពេលផ្សេងអញ្ចឹងយ៉ាងនេះមិនជាត្រូវទេណាបាទរុករនុករៀនរោរបៀនលេងលបែងលើកលបើកណាត់ចែកចម្រងសពើកាប់ជាងពើបាទជិមើកើតទៅជាកំណើតអញ្ចឹង
មានតែអមមួយអកបាទអកនឹងមកអញ្ចឹងអកនឹងមកគឺស្រៈនឹងជុញជនៈបាទស្រៈអមនឹងមានន័យថាជាស្រៈប្រកបវាមានជុញជនៈប្រកបនឹងមកស្រៈក្រៃអកនឹងមកអញ្ចឹងហើយដល់ពេលលឹះអីទៀតលឹះអសណណគឺជាជុញជនៈនៅក្នុងជាងទី2កំណើតអញ្ចឹងណើតគឺជាងទី2អញ្ចឹងអសណគឺជាជុញជនៈអញ្ចឹងគេកាត់ជាងគេញ៉ៃជាងណាមកនិយាយថាខាងនេះជារបស់ជាងទី1ខាងនេះជារបស់ជាងទី2អញ្ចឹងណាចោតទៅជាចំណោតបាទគិតទៅជាគុណិតទួញទៅជាទុំទំនួយបាទយើងមកដល់ពាក្យសំបាទអ្វីទៅជាពាក្យហើយអ្វីដែរទៅគឺជាពាក្យសំពាក្យបើយើងកាត់ក្តីដំបូងដំបូងពាក្យគឺជាការចងសម្ព័ន្ធបាទរបស់ជួញជានាគហើយនឹងស្រៈបាទជាពិសេសវាឮមួយវាមានសំខាន់ឬមួយផ្សាយសំលេងឯងបាទសំខាន់វាមាននៃរបស់វាវាចងសម្ព័ន្ធណាទៅតាមលក្ខណៈវិយាករហើយនឹងមានន័យបាទមានន័យយ៉ាងម៉េចទៅហើយពាក្យខ្លះគឺមានតែស្រៈទេបាទពាក្យខ្លះគឺមានស្រៈយើងហៅស្រៈពេញតួបាទអញ្ចឹងវាមិនប្រកាសថាវាផ្សំទៅជួញនាគបុកស្រៈអីទេអញ្ចឹងមានទម្រង់ច្រើនហើយពាក្យផ្សំបានន័យថាពាក្យនឹងមួយវាអាចមានន័យអាយក្រិចហើយវាអាចយកទៅផ្សំគ្នាបានឲ្យបានជាពាក្យធំមួយទៀតតាពាក្យថ្មីអញ្ចឹងតែឥឡូវយើងមើលយំន័យគេពាក្យផ្សំជាពាក្យដែលកើតឡើងដោយការយកពាក្យ2ឬច្រើនមកដាក់បាទពាក្យ2ឬច្រើនមានន័យថាច្រើនជាង2ទៅ3 4អញ្ចឹងមកដាក់ជាប់គ្នាដើម្បីបង្កើតបានជាពាក្យថ្មីមួយក្នុងការផ្សំពាក្យគេប្រើវិធីជាច្រើនដូចជាការប្រើពាក្យបន្ថែមដើមនិងពាក្យបន្ថែមចុងការយកពាក្យ2ឬច្រើនក្នុងប្រភេទពាក្យមួយឬផ្សេងគ្នាមកដាក់ជាប់គ្នាបាទមកដាក់ជាប់គ្នាដាក់បន្តគ្នាតាអញ្ចឹងមើលសេចក្តីអធិប្បាយមួយពាក្យបន្ថែមពាក្យបន្ថែមដើមគឺជាពាក្យសម្រាប់បន្ថែមមកខាងដើមនៃពាក្យឫសបាទអញ្ចឹងវាបន្ថែមមកខាងដើមនៃពាក្យឫសអូថាពាក្យពាក្យអីពាក្យអីទៅនេះនេះគឺជាសតើគេហៅថាពាក្យបន្ថែមដើមរបស់គេហើយបាទពាក្យបន្ថែមដើមដែលធ្លាប់ប្រើរួចបង្ហើយមានការសិក្ដីអ្នកជនភាពសភាបាទអញ្ចឹងទីនេះពីដើមមកយើងក៏អាចយល់ថាទាំងអស់ហ្នឹងគឺជាពាក្យដែរណាចេកាក៏មានន័យថាអំពើមែនទេសិក្ដីក៏វាមានន័យសិក្ដីគ្នាអញ្ចឹងពាក្យអស់ហ្នឹងសុទ្ធតែមានធៀបតាមរបស់វាជាពាក្យឬគេហៅថាសັບអីចឹងបាទសັບពាក្យបន្ថែមដើមការសម្រាប់ប្រើនៅខាងដើមកិរិយាសັບសំកអញ្ចឹងកណ្ណាយើងយល់អ្វីហៅថាពាក្យបន្ថែមដើមឬក៏សັບបន្ថែមដើមហ្នឹងព្រោះឯកប្រោយើងត្រូវបើយើងមិនចេះបន្ថែមទៅលើគុណនាមខ្លះទេឬក៏ទៅលើនាមទេព្រោះយើងតាប់ឆ្កោណាកាលយើងរៀនយើងអាចប្រម៉ែយើងអាចរៀនបានលឿនកាលយើងរៀនវេយ្យាករអញ្ចឹងតោះអញ្ចឹងសកម្មភាពរបស់នាមសម្រាប់ប្រើនៅខាងដើមកិរិយាសព្ទសំគាល់សកម្មភាពរបស់នាមបាទឧទាហរណ៍ថាធ្វើការធ្វើមែនទេអញ្ចឹងសកម្មភាពគឺការធ្វើអំពើធ្វើបាទពីបន្ថែមដើមកិរិយាសព្ទពាក្យផ្សំជាងការបូកនឹងពិនិត្យការពិនិត្យការបូកអនុវត្តទៅជាការអនុវត្តជាងខាងនេះបូករួចហើយបានទៅជាពាក្យផ្សំសំពីអីសំពីពាក្យបន្ថែមដើមការនឹងទៅតាមក្នុងសភៅពុំសភៅរបស់យើងព្រោះតែធ្វើយើងធ្វើការចាប់អារម្មណ៍ចឹងហើយផ្សេងគេអាចមានការបញ្យោរៀងខុសពីហ្នឹងពាក្យបន្ថែមដើមសេចក្តីសម្រាប់ប្រើនៅខាងដើមគុណនាមឬសម្គាល់សកម្មភាពរបស់នាមបាទអញ្ចឹងពាក្យបន្ថែមដើមសេចក្តីបូកនឹងគុណនាមហើយតែជាពាក្យផ្សំសេចក្តីបងចម្រើនសេចក្តីចម្រើនសេចក្តីបងសុខបាទសេចក្តីសុខសេចក្តីបងនឹងវេទនីសេចក្តីវេទនីព
ៀបបន្ថែមដើមភាពសម្រាប់ប្រើនៅខាងដើមគុណនាមអញ្ចឹងមិញសេចក្តីក៏នៅគុណនាមដល់ពេលភាពក៏នៅគុណគុណនាមបាទបង្ហាញសភាពអីចឹងណាបាទភាពបងធាត់ទៅជាភាពធាត់ភាពបងស្គមទៅជាភាពស្គមភាពបងនឹងសំរុំទៅជាភាពសំរុំពាក្យបន្ថែមដើមនេះបាទប្រើនៅខាងដើមកិរិយាសព្ទឬនាមសម្រាប់សម្គាល់នាមនាមការអញ្ចឹងអ្នកបូកនឹងកិរិយាសព្ទបង្ហាញអ្នកធ្វើអីមួយទីទូទៅជាទូទៅពេលខ្លះក៏បូកនឹងគុណនាមដែរបង្ហាញថាមានសភាពអីអីមួយបើថាល្អអ្នកល្អហើយណាមយ៉ាងណាមួយល្អហ្នឹងវាជាគុណនាមកិរិយាបាទដាក់ទូជាកិរិយាបានចឹងអ្នកបូកលេងអ្នកលេងអ្នកបងស៊ីអ្នកស៊ីអ្នកបូកនឹងផឹកអ្នកផឹកបាទបន្តទៅទៀតបាទនេះគឺអ្នកបូកនាមតែម្ដងមិនអ្នកបូកនឹងបាទកិរិយាឥឡូវអ្នកបូកនឹងនាមអញ្ចឹងអ្នកបូកអនច្រើននេះបង្ហាញពីនីតិពីការងាររបស់គាត់បាទមកដល់អញ្ចឹងសូមបង្ហាញបន្តិចពីបន្ថែមដើមគុណនាមពាក្យផ្សំអ្នកបូកនឹងស្រែទៅជាអ្នកស្រែអ្នកបូកនឹងក្រុងទៅជាអ្នកត្រង់អ្នកបូកនឹងជំនួយទៅជាអ្នកជំជំនួយអញ្ចឹងនីតិនេះគឺបូកនឹងគុណនាមទេដូចជាមិនមែនគុណនាមទេស្រ័យដូចជានាមទេបាទក្រងណាជំនួយតោះតែវាទៅជាពាក្យផ្សំបានយើងដឹងនីតិអ្នកហ្នឹងណាស្រ័យបង្ហាញពីនីតិរបស់អ្នកដែលធ្វើស្រ័យអញ្ចឹងណាអាហ្នឹងបានយើងដឹងយើងអាចមើលធៀបរបស់វានីតិរបស់វាមួយយ៉ាងទៀតបាទសូមបញ្ចប់ត្រឹមនេះសិននៅទៅចុងក្រោយពាក្យបន្ថែមដើមជុនប្រើនៅខាងដើមនាមឬគុណនាមសម្រាប់សម្គាល់នាមការពាក្យបន្ថែមដើមជុនបាទបូកនឹងនាមនេះបរទេសអកតញ្ញូហើយនឹងទុច្ចរិតទៅជាជុនបរទេសជុនអកតញ្ញូជុនទុច្ចរិតអញ្ចឹងតាមលក្ខណៈសំពាបាទអ្នកខ្លះគេញែកធៀបដំបូងបាទឲ្យស្គាល់នីតិឬក៏ប្រភេទពាក្យបាទអ្នកវិទ្យាករខ្លះគាត់ទៅញែកបាទធៀបដែលផ្សំរួចបាទនីតិរបស់វាថាបរទេសវាអាចដើរទូជាគុណនាមបញ្ជាឲ្យជនអីចឹងណាបាទដូចចាំនោះល្អអញ្ចឹងធៀបទី2ជាគុណនាមវាដើរទូទៅពេលផ្សំរួចពេលខ្លះអ្នកវិជ្ជករខ្លះក្នុងសិភិននេះគឺគេញែកធៀបទីធៀបដំបូងបាទធៀបតែបូកគ្នាសិនណាអញ្ចឹងលើកក្រោយយើងនឹងរៀនដល់ពាក្យបន្ថែមចុងបន្តមកដល់ចំណុចទី2ពាក្យបន្ថែមចុងនេះគឺដាក់នៅពីខាងដើមនៃពាក្យគោលពាក្យឫសរបស់វាណាដល់ពេលពាក្យបន្ថែមចុងវាទៅដាក់នៅខាងចុងរបស់ពាក្យដើមរបស់វាអញ្ចឹងជំនួយគេថាមិនខ្លះពាក្យបន្ថែមចុងគឺជាពាក្យសម្រាប់បន្ថែមខាងចុងពាក្យឫសពាក្យបន្ថែមចុងដែលធ្លាប់ប្រើរួចមកហើយមានបាទមានអីកម្មអាហ្នឹងផ្សេងណាកិច្ចហើយភាពវាមកទៅជក់ជក់គ្នាណាប៉ិនវាពាក្យមួយមួយផ្សេងផ្សេងគ្នាធរកការីឬកានអានការីអីហ្នឹងអានការីឧទាហរណ៍ហៅសហការីអញ្ចឹងណាយើងគេបន្ថែមអញ្ចឹងណាបាទសហការីជនបុរសបកុលនារីវិទូអញ្ចឹងអាហ្នឹងគឺដាក់នៅខាងចុងពាក្យមួយទៀតបាទឧទាហរណ៍ថាវិទូអញ្ចឹងកេណិតកូនស្គាល់កេណិតទេណាលេខហ៎កេណិតវិទូបានន័យថាអ្នកចេះដឹងខាងគណិតវិទ្យាអ្នកបកកែអញ្ចឹងដូចនារីអញ្ចឹងគេហៅសុឥឡូវចាំជួតែម្ដងពាក្យបន្ថែមចុងកម្មបាទកម្មសម្រាប់សម្គាល់កម្មរបស់នាមកិរិយាសព្ទឬនាមបាទអញ្ចឹងពាក្យដើមរបស់វាអាចជាកិរិយាសព្ទឬក៏នាម
បាទហើយបូកនឹងពីបន្ថែមដើមចុងអានេះគេនិយាយទៅវាកម្មឯណាវាមានច្រើននេះ1 2 3 4ណាចឹងយើងសាកយកមកបញ្ចូលមកធ្វើម្ដងមួយម្ដងមួយបាទតោះចឹងពាក្យសំចឹងពីនឹងបូកបញ្ចូលគ្នាបានតែជាពាក្យពាក្យសំបាទជួនកាលយើងអត់ដឹងទេតោះយើងញែកកម្មនឹងណាគេហៅថាពាក្យបន្ថែមចុងវាមានន័យរបស់វាគាត់ដឹងថាមានន័យថាម៉េចអត់បាទកម្មនេះមានន័យថាម៉េចក៏នឹងមើលជួយមើលអន្តរកម្មនេះមានន័យថាម៉េចបាទកម្មនឹងគឺមានន័យថាទាំងអស់គ្នាអំពើណាកម្មិយកកម្មិយអោះបាទអានតាមបាលីសង្កត់យើងខ្មែរយើងគឺអន្តកម្មបើន័យថាអំពើណាការដែលធ្វើអញ្ចឹងផលិតកម្មបើន័យថាអំពើដែលផលិតការដែលផលផលិតមែនទេផលិតកម្មគឺការដែលផលិតបានអំពើដែលផលិតបានជាអីមួយគេហៅថាផលិតកម្មអញ្ចឹងពលិបូកនឹងកម្មទៅជាពលិកម្មន័យថាអំពើបូជាការបូជាណាគឺយកស្អីធ្វើអីមួយហ៎មែនទេបូជាសពអញ្ចឹងគេយកសពទៅតែដុតប៉ុន្តែនេះពលិកម្មអានេះថាយកជីវិតទៅបើថាប្រយុទ្ធណាទោះស្លាប់ក៏ស្លាប់ចុះមែនទេទោះគ្រោះថ្នាក់ក៏គ្រោះថ្នាក់ចុះមិនសោកស្ដាយទេហ្នឹងគេហៅថាពលិកម្មពលិកម្មដូចជាបូជាអញ្ចឹងគឺលះបង់នឹងនេះដាក់ការបូជាវាមានន័យដូចគ្នាអញ្ចឹងគឺអត់ខ្វល់មែនទេទោះអស់ក៏អស់ចុះព្រោះយើងដឹងពីបបហេតុហើយយើងដាក់បង់ហើយហត្ថៈបើនិយាយគុណបាទអដ្ឋបានន័យថាដៃទាំងអស់គ្នាអញ្ចឹងកម្មវិញប្រែថាអំពើការដែលធ្វើអញ្ចឹងហត្ថបូកនឹងកម្មទៅជាហត្ថកម្មការធ្វើដោយដៃនេះអំពើដោយដៃដូចជាអ្វីចោបកីយើងធ្វើដោយដៃមែនទេបាទបាទយើងមិនសូវជាប្រើម៉ាស៊ីននេះទេស្អីទៀតទៅយើងសូនរូបធ្វើថោធ្វើអីណាអញ្ចឹងអារបស់ទាំងអស់ហ្នឹងគេច្រើនតែធ្វើវាដោយដៃគេហៅថាហត្ថកម្មដោយគ្រូគ្រូគាត់យើងកាលនៅរៀនហ៎គេតែងតែឲ្យសិស្សធ្វើហត្ថកម្មគូសធ្វើអំបោសធ្វើអីហ្នឹងមែនទេដាក់បន្ទូហ៎បាត់ទ្រូគូស្អីអីហ្នឹងមកអាហ្នឹងហត្ថកម្មឥឡូវចូលទៅដល់ពាក្យកិច្ចណាពាក្យបន្ថែមពាក្យបន្ថែមចុងកិច្ចសម្រាប់សម្គាល់កម្មដែលតម្រូវឲ្យធ្វើបាទអញ្ចឹងនេះជាពាក្យដើមរបស់វាហើយកិច្ចហ្នឹងមានន័យថាម៉េចយើងត្រូវយល់វាមិនមែនចេះតែបន្ថែមទេវាមានន័យរបស់វាណាទៅបន្ថែមទៅវាបានពាក្យមួយទៀតបាទពាក្យកតពៈអាហ្នឹងយើងមិនសូវលើគេនិយាយទេតែបើបុកជាមួយកិច្ចចេញទៅជាកតាពៈកិច្ចអានឹងយើងលើគេនិយាយណាពាក្យនេះក៏សូវប្រើដែរពាក្យនេះក៏សូវប្រើដែរអេភិរៈគេច្រើននិយាយដែរភិរៈខ្ញុំជួបមានភិរៈឬក៏ភិរៈកិច្ចណាបាទអញ្ចឹងដោយសារពាក្យនេះជាច្រើនដែរប្រើជាមួយបាលីសំស្ក្រឹតខ្មែរយើងក៏ប្រើដែរប៉ុន្តែខ្មែរយើងទោះតែផ្សំជួបគ្នាមិនប្រើពេញពេញណាប្រើពាក្យកណ្ដាលអត់សូវមានន័យឯខុសពីឥឡូវឥឡូវផលិតយើងមាននិយាយណាបាទបើដល់ពេលពាក្យខ្លះអត់និយាយឯពាក្យលិកហ្នឹងក៏ខ្លីពេកអត់និយាយហត្ថៈហ្នឹងយើងនិយាយហត្ថៈហត្ថាហត្ថាដៃទាំងពីរហ្នឹងហត្ថាទាំងធ្វើបើចម្រៀងហ៎ឬក៏ហត្ថាកសិករអីចឹងណាយើងហត្ថាវាខ្លីអត់ស្អីនិយាយពាក្យខ្លះអាពាក្យដែលមានស្រៈខ្លីយើងជឿនថែមស្អាតទៅចេញហត្ថាបាទអឺយើងប្រើពាក្យយើងថែមស្អីពាក្យលីមានពាក្យលីជីវិតហ៎ហ៎ពាក្យហ្នឹងយើងប្រើប៉ុន្តែតែស្អាតខ្លីពេកខ្មែរយើងថែមស្អីទៅឲ្យវាទៅជាអ៊ីវាស្រួលហៅវាស្រួលនិយាយអញ្ចឹងចឹងកតាប់បូកនឹងកតាពៈណាអានថាការតាប់តាមពិតនៅក្នុងការប្រកបក្នុងការអានត្រូវនេះអាហ្នឹងមានអានតទេអានតនឹងពតាប់ជើងពនេះអានថាពៈកតាពៈកិច្ចណាចឹងកតាពៈកិច្ចនេះករណីករណីយៈណាករណីយៈបូកជាមួយកិច្ចទៅជាករណីយៈកិច្ចគេលឺយកហើយយៈកិច្ចហ្នឹងវាលឿនតែតិចទេ
ប៉ុន្តែដឹងថាវាមានអញ្ចឹងទៅជាអាមួយមួយមកករណីយកិច្ចករណីយកិច្ចករណីយកិច្ចបាទយើងមិនថាយកច្បាស់ពេកទេវាលឿនទៅជាករណីយកិច្ចយកិច្ចវាទៅជាយកិច្ចថាមើលយកិច្ចអានឹងព្រោះភាសានិយាយយើងគង់តែនិយាយអញ្ចឹងគាត់ថាបង្ហាញឲ្យហើយនាំហាត់អានឲ្យហើយទៅភិរៈបុគ្គិចទៅជាភិរៈកិច្ចបាទតោះអញ្ចឹងបន្តទៅទៀតពាក្យបន្ថែមចុងភាពណាគេយកមកបកស្រាយម្ដងមួយឲ្យយើងដឹងថាថែមទៅមានន័យថាម៉េចហើយមានពាក្យអីខ្លះថែមមានច្រើនតែឧទាហរណ៍ឲ្យ3 3វិញណាគ្រាន់តែឧទាហរណ៍3 3ច្រើនក៏គូកមួយថែម3មួយថែម3ចុះប្រហែលពាក្យមិញពាក្យបន្ថែមចុងច្រើនណាមានធរមានបុរសមានរីមានវិទូមែនណាទៅសកកោកទៀតអញ្ចឹងភាពហ្នឹងសម្រាប់សម្គាល់នៅសភាពទូទៅល្អក្តីអាក្រក់ក្តីអាក្រក់ក្តីណាសភាពទូទៅឥឡូវលោកគ្រូទៅមើលខាងដើមនេះកិច្ចពាក្យបន្ថែមចុងកិច្ចសម្រាប់សម្គាល់កម្មដែលត្រូវឲ្យត្រូវទេសម្គាល់កម្មដែលតម្រូវឲ្យធ្វើកម្មហ្នឹងគឺអំពើស្ដៀងតែហ្នឹងដែរហ្នឹងកម្មដែលតម្រូវឲ្យធ្វើឬក៏អញ្ចឹងនិយាយថាអំពើជំនួសវាអំពើដែលតម្រូវឲ្យធ្វើតែចំនួនអំពីអំពើព្រោះកម្មអានន័យថាអំពើឬក៏អ្វីដែលធ្វើយើងនិយាយទៅវាចំនួនគ្នាដល់ពេលភាពគឺសម្គាល់សភាពទូទៅបាទជីវៈបើនិយាយថាជីវិតដែលគេហៅជីវៈដែរដែរបាទមុខវិជ្ជាជីវៈស្ទឹងចាក់តងនឹងអ្វីដែលមានជីវិតបើគេសិក្សាអំពីជីវៈបាទនេះសិក្សាអំពីអ្វីដែលមានជីវិតដើមឈើរុក្ខជាតិសត្វមែនទេអើវើតែក្នុងខ្លួនមនុស្សគេសិក្សាទាំងអស់អាហ្នឹងតកតងនឹងពេតតកតងនឹងអ្នកវិជាសាសគេកាត់បន្តោសកាត់បន្តហ្នឹងគឺវាសិក្សាពីជីវៈណាបូកនឹងភាពទៅជាជីវៈភាពអញ្ចឹងបានន័យថាសកភាពជំនួសឲ្យចូលទៅគឺសកភាពតកតងនឹងជីវិតរស់នៅជីវភាពភូធាជីវភាពក្រីក្រក៏ញ៉េះអញ្ចឹងបានន័យថាសកភាពដែលយើងរស់នៅមានជីវិតហ្នឹងវាលំបាកគេហៅថាជីវភាពណាបើជីវភាពភូធាអញ្ចឹងសភាពដែលរស់នៅសភាពរបស់ជីវិតហ្នឹងគឺវាសុខសប្បាយវាសុបោអាហ្នឹងគេហៅថាទូធាមិត្តបូកនឹងភាពចឹងជាមិត្តភាពហើយឮចឹងលឺអាចឹងតបន្តិចអញ្ចឹងសភាពរបស់មិត្តតាមលក្ខណៈរបស់មិត្តអីចឹងណាវាមានមិត្តភាពវាមានស្នេហភាពវាមានស្អីទៀតតោះរកឃើញបាទស្ថានបូកនឹងភាពទៅជាស្ថានភាពបាទសភាពរបស់ស្ថានភាពនៅស្ថានភាពអានេះជាសភាពរបស់ស្ថានហ្នឹងមែនតែទៅបកថាទីកន្លែងទេបាទស្ថានភាពដែលកើតឡើងនៅទី1ណាទី1អីទីកន្លែង1បាត់កន្លែងស្ថានភាពគឺអ្វីដែលកើតឡើងនៅទីស្ថាន1នៅស្ថានភាពវារឿងអីកើតឡើងគេសួរថាស្ថានភាពនៅទីនោះយ៉ាងម៉េចហើយហ៎ស្ថានភាពនៅទីនោះយ៉ាងម៉េចហើយគេសួរអញ្ចឹងបាទចាំមកសភាពដែលកាត់ឡើងនៅទីនោះស្ថាននោះគឺទីដូចគេហៅប៉ាគីស្ថានអញ្ចឹងប្រទេសរបស់ប៉ាគីអញ្ចឹងទៅអាហ្គានីស្ថានតោះពាក្យបន្ថែមចុងធរសម្រាប់បាទសម្រាប់សម្គាល់សភាពល្អអញ្ចឹងធរបានន័យថាល្អសភាពល្អនិយាយឲ្យខ្លះត្រូវឯងគឺភាពល្អគុណធរបានន័យថាល្អភាពល្អរបស់គុណសុជីវៈធរភាពល្អរបស់ជីវិតដែលនាំឲ្យជីវិតល្អសុខក៏ល្អដែរប៉ុន្តែបយលប៉ុណ្ណឹងក៏មិនអស់ហើយភាពល្អខ្លីពេកតោះអញ្ចឹងមនុស្សធម៌អញ្ចឹងបានន័យថាភាពល្អរបស់មនុស្សអញ្ចឹងមនុស្សដែលមានមានមនុស្សធម៌បានន័យថាមនុស្សហ្នឹងមានភាពល្អចេះធ្វើអីចេះដាក់ទានមែនណាបាទចេះអាណិតដែលជន់ខ្វះខាតជួនកាលក្រីក្រឬក៏អ្នកដែលអត់មានអាហារហូបសុំតាមផ្លូវមែនណាបាទមិនដាច់ចិត្តទេណា
ឃើញគេដួលជួយលើកមែនទេឃើញគេដួលឃើញចាស់ជារាជួយគ្រាអាហ្នឹងគេថាគាត់ហ្នឹងមានមនុស្សសទ្ធាមិនន័យថាភាពល្អរបស់គាត់ក្នុងភាពជាមនុស្សវាច្រើនជាងជាងគេអញ្ចឹងបានគេហៅថាមនុស្សសទ្ធាធម៌របស់មនុស្សក៏បាននិយាយខ្លីច្រាស់វិញធម៌របស់មនុស្សពុទ្ធធម៌មានន័យថាភាពល្អសត្វបុរសណាសត្វបុរសបុកនឹងធម៌ទៅជាសត្វបុរសសទ្ធាបាទបានន័យថាភាពល្អរបស់សត្វបុរសសត្វបុរសមកហេតុចិត្តល្អទៅណាសត្វបុរសបានចិត្តល្អបាទជនសត្វបុរសគុណបុកនឹងធម៌ទៅជាគុណណាធម៌បាទធម៌ដែលនាំឲ្យរីកចម្រើនព្រោះគុណនឹងបានន័យថារីកចម្រើនពីគុណគុណ2បានន័យថារីកចម្រើន2ដងវាឡើងទ្វេបើឡើងគុណប្រហែលប៉ុណ្្នឹងដងឯណាអញ្ចឹងគុណនឹងបានន័យថាវារីកចម្រើនវាចម្រើនច្រើនដងតាចូលទៅចំណុចមួយទៀតពាក្យបន្ថែមចុងកឬការីបាទចំណៅលើមនុស្សដូចគ្នាបើកនឹងប្រុសការីនឹងស្រីហីក៏មែនទេលើចាំមើលគេយល់ណាគួរថាដូចមែនដែរសម្រាប់សំគាល់នាមកាប្រាប់មុខងារឬមុខរបរដូចកសិកអញ្ចឹងកសិកបងកទៅជាកសិកកប៉ុន្តែអត់មានកសិកការីទេគេអត់ដែរប្រើណាគេដែរប្រើឧទាហរណ៍ដឹងអាជាមើលបាទអញ្ចឹងប្រាប់មុខងារអាពាក្យហ្នឹងដាក់ទៅយើងដឹងតែមុខងារដូចសិល្បៈសិល្បៈបងកទៅជាសិល្បៈកអ្នកធ្វើអ្នកដើរតួសំដែងអីអញ្ចឹងមែនទេតោះនាមមានកម្មមានឱសថមានពលបើអានតាមបាលីពលៈណានឹងពលអញ្ចឹងកម្មបុកនឹងកទៅជាកម្មកបានន័យថាការងាររបស់គាត់ជាអ្នកប្រាកម្លាំងណាលីសែងកម្មកសំណងកម្មកលើកអីវ៉ាន់ណាគាត់ណាកម្មករោងចក្រអញ្ចឹងកម្លាំងតែបើទៅជួងកម្មមិនច្រើននឹងខ្លាំងប៉ុន្មានទេក៏គេហៅថាកម្មកដែរហ្នឹងគួយដេកគួយអីអញ្ចឹងទៅឱសថគឺថ្នាំណាអានថាឱសថដោយបុការីទៅជាឱសថការីឱសថការីអ្នកលក់ថ្នាំទេវិញណាអ្នកដែលយកថ្នាំឲ្យយើងអ្នកដែលស្គាល់ថ្នាំគឺរៀនប្រហែលឆ្នាំ4 5ឆ្នាំដើម្បីស្គាល់ថ្នាំបើអត់ស្គាល់ថ្នាំមិនកើតថ្នាំច្រើនមុខមានប្រាំងថ្នាំចិនថ្នាំជប៉ុនអពលបូកនឹងកទៅជាពលកបាទអ្នកដែលប្រើកម្លាំងដូចកម្មកដែរប៉ុន្តែគេប្រើលើអៀងនៃរបស់វាផ្សេងផ្សេងជាងនេះបន្តិចជាពិសេសអ្នកដែលចំណាក់ស្រុកអីហ្នឹងគេច្រើនហៅថាពលកគេច្រើនអញ្ចឹងណាអាទោះសិក្សាបន្ថែមទៀតដើម្បីខ្ញុំឲ្យប្រើខុសពាក្យបន្ថែមតាមចុងណាជនបុរសបុគ្គលនារីអញ្ចឹងអាហ្នឹងដាក់ម្ដុំកុំឲ្យច្រើនពេកវាខកដាក់ពីម្ដុំបាទអញ្ចឹងសម្រាប់សម្គាល់នាមកាវីរៈបុកនឹងបរោះទៅជាវីរៈបុករោះពាក្យសំអញ្ចឹងកាលណាយើងស្គាល់ពាក្យដើមពាក្យបន្ថែមធ្វើយើងយល់ន័យបានល្អហើយទៅសេអត់ខុសទេអញ្ចឹងពាក្យបរោះហ្នឹងមានពាក្យអីជាបន្ថែមគឺពាក្យវីរៈបាទពាក្យសំខាន់របស់វាគឺបុករោះវីរៈបានន័យថាម៉េចអ្នកក្លាហានអ្នកអង់អាចដែលគេហៅពាក្យ hero ហ៎គាត់នឹងភាសាខ្មែរយើងហៅថាវីរៈបុរសបុរសដែលជាអ្នកក្លាហានអង្គអាចជាតួឯកអីចឹងទៅប៉ុន្តែមិនមែនតួឯកធម្មតាទេគឺគាត់ធ្វើឲ្យមួយអស្ចារ្យជាងគេជាពិសេសគាត់ជួយគេអាហ្នឹងបានហៅថាវីរៈបុរសបើអត់បានជួយអត់បានលះបង់ប្រថុយជីវិតមិនគេហៅថាវីរៈបុរសបាទ hero អីគេមិនអត់ទេអាហ្នឹងគេគេថាហៅទេព្រោះវីរៈបុរសតើតែគាត់អង្គអាចក្លាហាននៅក្នុងការជួយសង្គ្រោះគេដូចថាគេលងទឹកមែនទេគាត់លុតប្រងទៅជួទៅជួយទៅហែទឹកដើម្បីជួយស្រង់គេណាព្រោះអានទៅបេះលងខ្លួនឯងទៀតទាញទៅទាញមកហ្នឹងទឹកហ៎ហើយដល់ខ្លះវារៈបរោះអីអត់ចេះហែទឹកផងជួយគេលងទាំងអស់គ្នាអញ្ចឹងឲ្យចេះគិតផង
ចឹងតើគាត់ទី1គាត់មានសមត្ថភាពផងហើយគាត់អង្អាចក្លាហានទៀតបាទធ្វើក្លាហានអត់ចេះអីដូចទៅស្លាប់អញ្ចឹងអញ្ចឹងហើយគាត់អាចបាទចាក់រយៈហ្នឹងប្រកបណាអអហ្នឹងអសវិញទួគុំថាអណាព្រោះពាក្យដែលយើងប្រើមួយបលីយើងត្រូវថាអានអអញ្ចឹងព្រោះវាស្រាក់វិញទួអនឹងចោអាចជើងឆអានតាឆៈអញ្ចឹងវាស្អាតអីគេអញ្ចឹងអាចអនឹងចោអាចនឹងអានតាឆអានតាឆៈរិយៈអានថាអច្ឆរិយៈបាទអញ្ចឹងអត់មានសរសេរអីផ្សេងទេអច្ឆរិយៈបូកនឹងបុគ្គលណាបុកអង្គបុកជើងកោអានជើងកោនឹងលោអានថាគុលអញ្ចឹងបុកគុលបាទប្រកបចូលគ្នាទៅចេញទៅជាអច្ឆរិយៈបុគ្គលអច្ឆរិយៈមិនន័យហ្មងដែលគេច្រើននិយាយពីប្រទេសយើងហ៎ស្អី Kingdom of Wonder ហ៎ព្រះរាជាណាចក្រអច្ឆរិយៈបានន័យថាដល់អស្ចារ្យមែនទេដល់អស្ចារ្យដល់សម្បើមដល់មហិមាអីចឹងណាបាទអញ្ចឹងវាអស្ចារ្យជាងគេហេតុអីព្រោះទី1គេស្ដេចលើសិល្បៈសម្បូរទៅដោយសិល្បៈប្រទេសយើងហើយជាពិសេសក្នុងការសាងសង់ប្រាសាទណាដែលជាទឹកតាំងគឺមិនមែនធម្មតាធំសម្បើមទេគឺវាមានក្បាច់ក្បូរណាគ្រប់កន្លែងសត្វមានរូបចម្លាក់ដាប់ប្រទេសណាធ្វើបានដូចទេណាដែលបរទេសគេនៅតែឆ្ងល់គេឆ្ងល់ផងគេស្ងោចសរសើរផងថាម៉េចបានខ្មែរប្រមូលខ្លាំងម្ល៉េះណាបាទហើយឥឡូវមិនក៏មើលទៅដូចជាវាសំតែមានណាតែប្រទេសជាមួយជាក្រវិញណាវាសាជួបអីគេជួបសង្គ្រាមម៉ាមានការដណ្ដើមការធ្វើទុកបុកម្នេញពីប្រទេសជិតខាងប្រទេសជិតខាងគេហៅថាបរិបតិបរិបតិសមិទ្ធមិទ្ធជិតខាងដែលនៅជុំវិញមិទ្ធប្រទេសជិតខាងព្រោះពេលខ្លះមិនថាមិទ្ធមិនថាគ្រួសារតែតែមានចំនួនដណ្ដើមគ្នាចឹងប្រទេសជិតខាងក៏អញ្ចឹងដែរពីបុរាណកាលមកប្រទេសនានាលើពិភពលោកឲ្យតអ្នកខ្លាំងដណ្ដើមយករបស់គេនៅជុំវិញជារបស់ខ្លួនណាពីដើមមកវាមិនអញ្ចឹងតែសូម្បីតែឥឡូវក៏អាចនៅមានដែរប្រទេសខ្លះដែលនៅតែចង់បានប្រទេសគេបាទអាក្រក់អាក្រីហ្នឹងមិនអញ្ចឹងហ៎មិនដឹងថាហេតុអីដែរលោកលុនជីវិតមិនយល់ហ្នឹងតតរៀនមកបានយល់ប៉ុណ្ណេះរៀងច្រើនតិចតាអញ្ចឹងអច្ឆរិយៈគេស្ងើចសើយើងណាយើងស្រួលយើងអត់ដឹងតែខ្លួនយើងនៅក្នុងខ្លួនយើងមានអាវ័យដ៏អស្ចារ្យប៉ុន្តែដូចដុំថ្មអញ្ចឹងព្រោះពេជ្រនៅពេលដែលគេមិនទាន់កែច្នៃពេជ្រវាដូចដុំថ្មគ្រាន់តែវាកម្ៅកម្ៅយើងមើលអត់ដឹងទេនេះអត់ស្គាល់ពេជ្រគឺអត់ដឹងហ្មងព្រោះពេជ្រគេយកទៅគេខាត់មើលណាគេខាត់ឲ្យស្រួចឲ្យភ្លឺឲ្យរលោងដូចដែកអញ្ចឹងដែកជ្រេះតែបើគេយកទៅដុបយកទៅធ្វើម្ដងទៀតបាទឲ្យដុំនឹងស្រួចនឹងមុតនឹងសមែនណាបាទអាហ្នឹងអញ្ចឹងណាគុណយើងអត់ស្គាល់វាយើងអត់ដឹងពីតម្លៃរបស់វាទេចឹងខ្លួនជួនកាក្នុងខ្លួនយើងអាចរៀនចេះជាងគេប៉ុន្តែយើងអត់តន់រៀនណាដូចបងដូចលោកគ្រូអញ្ចឹងនៅកាលនៅវិរៀនជាប់លេខពាក់កណ្ដាលអីទេព្រោះថា40គ្នា20 30អីនោះលេខហើយអ្នកលេខ1ដល់ពេលឥឡូវអ្នកលេខ1ឈប់រៀនអស់លីងក៏អត់ទៅមុខទៀតគាត់ចេះជាងហងបាទអសរគាត់ស្អាតជាងផងតែគាត់អត់រៀនព្រោះអត់តស៊ូឃើញទេបាទអញ្ចឹងទៅជាតិទៅអត់បានឆ្ងាយរៀនអត់បានច្រើនណាអញ្ចឹងមិនមនុស្សវាមានចំណុចចេះរៀងខ្លួនសំខាន់តស៊ូរហូតអាចចង់បានអីយើងធ្វើនឹងទៅតោះពាក្យបន្ថែមចុងបាទវិទូសម្រាប់សង្គមមនុស្សអ្នកមានវិជាអ្វីមួយអញ្ចឹងកណិតវិទូគឺអ្នកដែលមានវិជាប្រកាយខាងកណិតណាឬក៏តារាវិទូតារានឹងផ្កាយអញ្ចឹងអ្នកដែលមានវិជាខាងមើលផ្កាយស្គាល់ឈ្មោះផ្កាយណាហើយស្គាល់ពីទំហំពីស្អីស្អីអញ្ចឹងណាទំងន់ចម្ងាយមិនយល់តែទៅលេងផ្កាយទៀតតារាវិទូគឺជិះយានអង្កាបាទតោះទីចឹង
បាទអញ្ចឹងសង្គមអ្នកមានវិជាអ្វីមួយរូបវិទូរូបវិជារូបវិទូរូបវិទូអ្នកដែលមានវិជាខាងរូបខាងពីរូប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 អីទៅស្គាល់រូបទេរូបវិជាដែរនេះរូបផែនដីនឹងដែរនេះរូបដែររូបវិជាតានាមមានទស្សនៈមានប្រវត្តិមានសេតមកសេដ្ឋៈតាស្អីមកសេដ្ឋីតាស្អាមកសេដ្ឋាអញ្ចឹងសេដ្ឋាមនីទស្សនៈបូកនឹងវិទូទៅជាទស្សនៈវិទូបើនិយាយថាអ្នកមានវិជាខាងទស្សនៈអ្នកបើចេញគំនិតមានសម្ដីយោបល់ល្អល្អណាព្រោះបីព្រះពុទ្ធហ្នឹងក៏គេហៅថាអក្យទស្សនៈវិទូណាព្រោះគាត់អ្នកបើកាយជាងគេបំផុតលើពិភពលោកខាងទស្សនៈអប់រំណែនាំណាដឹកនាំជួយមនុស្សលោកប្រវត្តិស្គាល់ប្រវត្តិទេរឿងរ៉ាវនានាតែកន្លងមកហើយមែនទេអញ្ចឹងបុកនឹងវិទូបានន័យថាអ្នកដែលមានវិជ្ជាដឹងពីប្រវត្តិសាស្ត្រណាក្បួនដឹងពេលណាកើតឡើងរឿងអីរឿងអីណាសេដ្ឋៈបុកនឹងវិទូអីគេសេដ្ឋៈហ្នឹងដែលលឺសេដ្ឋីទេបានន័យថាម៉េចអ្នកមានហ្នឹងបាទអញ្ចឹងអញ្ចឹងដល់ពេលសេដ្ឋៈវិទូគឺអ្នកដែលមានវិជ្ជាអំពីអ្នកមានអញ្ចឹងហ៎បាទអំពីវិធីរោស៊ីបាទឬក៏សេដ្ឋកិច្ចអានេះតាមពិតទៅតកតនឹងពីសេដ្ឋកិច្ចណាអ្នកដែលមានវិជ្ជាខាងសេដ្ឋកិច្ចបកចឹងវិញបាទយើងបើហើយមួយទៀតអានេះវានឹងផ្សេងពាក្យបន្ថែមចុងនិយមសម្រាប់សម្គាល់ទស្សនៈឬលទ្ធិណាទស្សនៈឬលទ្ធិទស្សនៈហ្នឹងដូចទស្សនៈការយល់ឃើញគំនិតយល់ឃើញចាអញ្ចឹងពាក្យវាមានពុទ្ធិមានសង្គមមានទស្សនៈពុទ្ធិបូកនឹងនិយមទៅជាពុទ្ធិនេះយំបាននេះថាពុទ្ធិបានន័យថាចំណេះដឹងជាធម្មតាគាត់ណាអញ្ចឹងអ្នកនិយមចំណេះដឹងបាទសង្គមបុកនិយមបានន័យថាសម្គាល់ទស្សនៈខាងសង្គមបាទទស្សនៈខាងសង្គមនេះទស្សនៈខាងចំណេះដឹងដល់ពេលនេះទស្សនៈនិយមទៅជាទស្សនៈនិយមទស្សនៈខាងទស្សនៈអញ្ចឹងដឹងគេសម្គាល់ទស្សនៈឬលទ្ធិទស្សនៈនិយមនេះហ្មងអ្នកនិយមទស្សនៈអត់ទេអ្នកនិយមគំនិតបាទគឺគាត់អ្នកនិយមគំនិតប៉ុណ្ណាអ្នកដែលយកគំនិតជាអីជាធំអញ្ចឹងមកទៅណាអត់ទៅលើគេនិយាយបាទទស្សនៈនិយមដូចថាគាត់លើកយកពាក្យគេសន្តិគេមកនិយាយហ៎បាទលោកនេះនិយាយថាហ្នឹងអាហ្នឹងប្រហែលជាដែលតកតងនឹងទស្សនៈនិយមហីបាទលោកគ្រូខ្ញុំគាត់និយាយថាអញ្ចឹងគឺយកអ្វីដែលគ្រូគាត់មកនិយាយប្រាប់តគ្នាណាអញ្ចឹងគេអាចថាគាត់ហ្នឹងគឺជាទស្សនៈនេះយំនិយមនិយមយកតែពាក្យសម្ដីគេមកនិយាយមកឪពុកខ្ញុំប្រាប់ថាបាទព្រះពុទ្ធទ្រង់ត្រាស់ថាព្រះអង្គគាត់សម្ដែងថាហ្នឹងគឺលើកដោយទស្សនៈគេមកនិយាយអត់បញ្ចេញខ្លួនឯងទេហ្នឹងយកសម្ដីគេមកនិយាយសិនអរគុណអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយតទៅនឹងទី3វិធីផ្សំពាក្យ